ញោមដឹងហើយ ព្រះសារីបុត្រគឺជាលោក គឺជាសាវកដ៏ពិសេសរបស់ពុទ្ធជាម្ចាស់នៃយើង។ ដល់អញ្ចឹង ព្រះសារីបុត្រក៏និមន្តទៅបណ្ឌបាត យកបាយមកគេប្រសព ហើយឧទ្ទិសកុសលផលបុណ្យនោះជូនប្រែជាមេដា ក្នុងកាលអតីតប្រែមេដា គ្រាន់តែព្រះសារីបុត្ររៀបចំនោះ ចាំមកចាំអាចប្រមោទនាឲ្យស្រាប់ គ្រាន់តែនឹកឃើញភ្លាម អនុមោទនាភ្លាម ធ្វើភ្លាម បានបុណ្យភ្លាម។ ហើយខ្ញុំមានបរិស័ទទាំងឡាយ និយាយអំពីបុណ្យ អាត្មាបានសម្ដែងរឿងប្រែនោះពីរយ៉ាង។ ទី1 មិត្តភ័ក្តិរបស់វិទេហបាសក ទី2 ប្រែជាអតីតមេណារបស់ព្រះសរិបុត្រ។ ញោមញាតិជាសាធុសពបរិពុទ្ធបរិស័ទ និយាយអំពីយើងឥឡូវនេះ ត្រឹមតែ7សប្តាហ៍ ខ្លះចាំអត់ទាំងអស់ផង។ ឥឡូវបើញោមគិតថយក្រោយ